សូមស្វាគមន៍មកកាន់ហាងមី Flash You ស្នងការខេត្តស្ទឹងត្រែងបដិសេធថាមិនបានយកលុយពីជនជាតិចិនករណីបើករថយន្តល្មើសល្បឿននោះទេស្នងការនគរបាលខេត្តស្ទឹងត្រែងបានចេញសេចក្តីបំភ្លឺមួយនៅថ្ងៃពុធនេះដោយបដិសេធថាកម្លាំងនគរបាលចរាចរណ៍មិនបានយកលុយពីជនជាតិចិនពាក់ព័ន្ធទៅនឹងករណីបើករថយន្តនៅក្នុងល្បឿន90គីឡូម៉ែត្រក្នុងមួយម៉ោងដោយជាការផ្សព្វផ្សាយនៅលើបណ្ដាញសង្គម Facebook នោះទេក្នុងសេចក្តីបំភ្លឺនេះបានបញ្ជាក់ថាជនជាតិចិនម្នាក់បានបើករថយន្តម៉ាកស្តារិចមួយគ្រឿងនៅក្នុងល្បឿន90គីឡូម៉ែត្រក្នុងមួយម៉ោងនៅចំណុចវារំពេភូមិកាតូតឃុំកំផុនស្រុកសេសានខេត្តស្ទឹងត្រែងផ្លូវជាតិលេខ78កាលពីថ្ងៃទី11ខែសីហាឆ្នាំ2024ហើយត្រូវបានមន្ត្រីនគរបាលអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកបញ្ឈប់រថយន្តដើម្បីអប់រំណែនាំនិងបានត្រួតពិនិត្យទៅលើបានបើកបរហើយឃើញថាមានសុពលភាពត្រឹមត្រូវចំណែកការបើកបរក្នុងល្បឿន90គីឡូម៉ែត្រក្នុងមួយម៉ោងនោះសមត្ថកិច្ចគ្រាន់តែអប់រំណែនាំប៉ុណ្ណោះមិនមានការពិន័យឬបានយកលុយពីជនជាតិចិនខាងលើនោះទេគឺអនុញ្ញាតឲ្យធ្វើដំណើរបន្តស្នងការបានបញ្ជាក់ថាការដែលលោកលុចវិរៈយកវីដេអូនៅក្នុងកាមេរ៉ារថយន្តរបស់ខ្លួនទៅបង្ហោះចែកចាយទៅដល់សារព័ត៌មានដោយនិយាយចោទមកលើលោកអនុសេនីយ៍ឯកសុវណ្ណវិរៈជានាយករងផ្នែកនៃការិយាល័យនគរបាលចរាចរណ៍ផ្លូវគោកខេត្តស្ទឹងត្រែងថាយកលុយពីជនជាតិចិនគឺជារឿងមិនពិតនោះទេក្រោយពីដឹងកំហុសឆ្គងរបស់ខ្លួនលោកលុចវិរៈក៏បានសុំលុបវីដេអូនិងបានចេញវីដេអូសុំទោសដែលនិយាយប៉ះពាល់ទៅដល់កិត្តិយសសមត្ថកិច្ចក៏ដូចជាមន្ត្រីនគរបាលដែលអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកនៃស្នងការដ្ឋាននគរបាលខេត្តស្ទឹងត្រែងផងដែរកម្ពុជាមានសមត្ថភាពផលិតរថយន្តអគ្គិសនី 10,000 គ្រឿងនៅក្នុងមួយឆ្នាំកម្ពុជាបើកការដ្ឋានសាងសង់រោងចក្រដំឡើងរថយន្តអគ្គិសនីរបស់ក្រុមហ៊ុនជប៉ុនប្រភេទដឹកទំនិញមួយកន្លែងនៅក្នុងទឹកដីស្រុកក្រគរខេត្តពោធិ៍សាត់ដែលមានសមត្ថភាពដំឡើងបាន 10,000 គ្រឿងក្នុងមួយឆ្នាំនិងផ្ដល់ឱកាសការងារជាង500កន្លែងទៅដល់ប្រជាពលរដ្ឋកម្ពុជាបតាមឯកឧត្តមហែមវណ្ឌីរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍បានលើកឡើងថាឧស្សាហកម្មរថយន្តអគ្គិសនីនៅកម្ពុជាអាចជាកាតាលីករដើម្បីជំរុញការផ្ទេរបច្ចេកវិទ្យាចំណេះដឹងនិងចំណេះធ្វើដែលនឹងផ្ដល់ផលប្រយោជន៍ទៅដល់វិស័យគាំទ្រផ្សេងៗទៀតនៅក្នុងសេដ្ឋកិច្ចយោងទៅតាមរបាយការណ៍របស់ក្រសួងសាធារណការនិងដឹកជញ្ជូនបានឲ្យដឹងថារថយន្តអគ្គិសនីដែលបានចុះបញ្ជីនៅកម្ពុជាបានកើនឡើងទៅដល់ចំនួន 1,335 គ្រឿងខណៈកាលពីឆ្នាំទៅមានត្រឹមចំនួន604គ្រឿងប៉ុណ្ណោះកំណើននេះស្របពេលដែលរាជរដ្ឋាភិបាលកម្ពុជាបានបដិញ្ញាចិត្តបង្កើនរថយន្តអគ្គិសនីឲ្យបាន 40% និងម៉ូតូអគ្គិសនីឲ្យបាន 70% នៅក្នុងឆ្នាំ2050ដើម្បីកាត់បន្ថយការបញ្ចេញកាបូនអញ្ញាធរឃាត់ខ្លួនមនុស្ស18នាក់ប្រើប្រាស់គ្រឿងញៀនខុសច្បាប់អញ្ញាធរកងកម្លាំងចម្រុះមានការដឹកនាំអធិការរងខណ្ឌចុះរដ្ឋបាលតំបន់ស្មុកស្មាញលួចជក់ប្រើប្រាស់គ្រឿងញៀននៅក្នុងព្រៃរួមនឹងសម្ភារៈដកហូតឧបករណ៍សម្រាប់ជក់គ្រឿងញៀននិងឃាត់មនុស្សប្រុសស្រីចំនួន18នាក់ពីបទប្រើប្រាស់គ្រឿងញៀនខុសច្បាប់ហេតុការណ៍កើតឡើងកាលពីវេលាម៉ោង 9:00 នាទីព្រឹកថ្ងៃទី27ខែសីហាឆ្នាំ2024នៅចំណុចដីឡូតុកចោតាមផ្លូវលំស្ថិតនៅភូមិ4សង្កាត់ផ្សារដំថ្កូវខណ្ឌចំការមនបើតាមលោកផនអូនអធិការរងទទួលផែនប្រឆាំងគ្រឿងញៀនខណ្ឌចំការមនបានឲ្យដឹងថាកំពុងបានសហការជាមួយនឹងអាជ្ញាធរមូលដ្ឋាន
ភូមិសាលាសង្កាត់ប៉ុស្តិ៍នគរបាលរដ្ឋបាលនិងកងកម្លាំងគណៈបញ្ជាការឯកភាពសាលាខណ្ឌដើម្បីដឹកនាំចុះរដ្ឋបាលតាមតំបន់ស្មុកស្មាញលួចជក់ប្រើប្រាស់គ្រឿងញៀននៅខ្ទមដែលសង់បាំងកៅស៊ូនិងសង់ក្នុងព្រៃដែលបានប្រមូលបាននៅដីឡូតុកចៅមួយកន្លែងដែលពាក់ព័ន្ធទៅនឹងការប្រើប្រាស់គ្រឿងញៀនខុសច្បាប់ជាស្ដែងសមត្ថកិច្ចរបអស់បានឧបករណ៍សម្រាប់ជក់គ្រឿងញៀនខុសច្បាប់ផងដែរសង្គ្រោះសត្វផ្សោតមួយក្បាលទម្ងន់ជាង120គីឡូក្រាមក្រោយជាប់ឬដើមកោងកាងរដ្ឋបាលជលផលស្មាច់មានជ័យបានសហការជាមួយនឹងប្រធាននិងសមាជិកសហគមន៍នេសាទពីមក្រសោបជួយសង្គ្រោះផ្សោតមួយក្បាលប្រភេទ Risso Dolphin ដែលមានប្រវែងជាង2ម៉ែត្រទម្ងន់ប្រមាណ120គីឡូក្រាមជាប់ទៅនឹងឬកោងកាងនៅចំណុចលើក្បាលវាមានស្នាមមុតនិងសម្បកខ្យងនិងឬដើមកោងកាងអំឡុងទឹកជោវាបានហែលលេងនៅក្រោយផ្ទះបងប្អូនប្រជាពលរដ្ឋលុះទៅដល់ទឹកនីគោក្រាក់ក៏ជាប់ទៅនឹងឬដើមកោងកាងចិត្ត2ម៉ោងក្រោយការសង្គ្រោះចេញពីឬព្រៃកោងកាងកាលពីរសៀលថ្ងៃទី26ខែសីហាឆ្នាំ2024ក៏បាននាំយកទៅប្រឡែងនៅចំណុចខាងក្រៅនៅឃុំពីមក្រសោបស្រុកមណ្ឌលសីមាខេត្តកោះកុងមន្ត្រីសង្កាត់រដ្ឋបាលជលផលស្មាច់មានជ័យក៏បានផ្សព្វផ្សាយណែនាំទៅដល់បងប្អូនប្រជាពលរដ្ឋបន្តចូលរួមការពារអភិរក្សថែរក្សាប្រភេទសត្វកម្រនេះចំពោះករណីពលរដ្ឋនេសាទមកបរិភោគច្បាស់ជាមានទោសទណ្ឌមិនខានគម្រោងស្ថាបនាផ្លូវលបឿនលឿនភ្នំពេញបាវិតបញ្ចប់ការងារសាងសង់កន្លែងការិយាល័យនិងកន្លែងស្នាក់នៅបច្ចុប្បន្ននេះគម្រោងស្ថាបនាផ្លូវលបឿនលឿនភ្នំពេញបាវិតបានបញ្ចប់ការងារសាងសង់កន្លែងការិយាល័យនិងកន្លែងស្នាក់នៅនិងហេដ្ឋារចនាសម្ព័ន្ធគ្រប់គ្រងជាច្រើនបើតាមលោកផនរឹមមន្ត្រីអ្នកនាំពាក្យក្រសួងសាធារណការនិងដឹកជញ្ជូនបានមានប្រសាសន៍ថាបច្ចុប្បន្ននេះគម្រោងស្ថាបនាផ្លូវលបឿនលឿនភ្នំពេញបាវិតបានបញ្ចប់ការសាងសង់កន្លែងការិយាល័យនិងកន្លែងស្នាក់នៅចំនួន7កន្លែងទីតាំងបន្ទប់ពិសោធន៍ចំនួន5កន្លែងទីតាំងផលិតគ្រឿងសំណង់ចំនួន5កន្លែងនិងបានត្រៀមបុគ្គលិកនិងគ្រឿងចក្ររួចរាល់ហើយក្រុមការងារបច្ចេកទេសកំពុងពិនិត្យសិក្សានិងដោះស្រាយផលប៉ះពាល់ទៅលើហេដ្ឋារចនាសម្ព័ន្ធសាធារណៈដូចជាបង្គោលអគិសនីប្រព័ន្ធទឹកស្អាតបង្គោលខ្សែកាប្រៃសនីពិសេសកំពុងរងចាំភៀកគីវៀតណាមបង្កើតក្រុមការងារដើម្បីពិភាក្សាចំណុចតភ្ជាប់នៅព្រំដែនលោកក៏បានបន្តទៀតថាក្រុមការងារនឹងប្រគល់ទីតាំងទាំងនេះជូនទៅដល់ក្រុមហ៊ុនសាងសង់នៅក្នុងអំឡុងខែវិច្ឆិកាឆ្នាំ2024សូមបញ្ជាក់ថាផ្លូវលបឿនលឿនភ្នំពេញបាវិតមានប្រវែងសរុប135គីឡូម៉ែត្រមាន4កន្លងមានទីតាំងតួផ្លូវ25.5ម៉ែត្រផ្លូវមួយខ្សែនេះសាងសង់ឡើងចេញពីភ្នំពេញនៅចំណុចផ្លូវក្រវ៉ាត់ក្រុងទី3កាត់តាមខេត្តកណ្ដាលខេត្តព្រៃវែងនិងខេត្តស្វាយរៀងឆ្ពោះទៅក្រុងបាវិតព្រំដែនកម្ពុជាវៀតណាមដែលក្រុងចំណាយថវិកាសាងសង់ប្រហែល72,000,000 ដុល្លារអាមេរិកនិងបញ្ចប់នៅក្នុងឆ្នាំ2026ឬដើមឆ្នាំ2027សូមអរគុណលោកអ្នកចំពោះការគាំទ្រហងមី Flash News